តោះអ្នកប្រើ iPhone ចេះ add payment ឬក៏ Visa card ចូលទៅក្នុង Apple ID នៅបើអត់ទាន់ចេះទេមកមើលវីដេអូនេះទាំងអស់គ្នាអញ្ចឹងមុននឹងយើងចូលទៅកាន់ការ add Visa card ចង់ចង់ប្រាប់អ្នកទាំងអស់គ្នាសិនថាគឺ add Visa card ហ្នឹងគឺយើងអាចទិញអីវ៉ាន់ពីក្រៅប្រទេសឬក៏យើងអាចទិញអីផ្សេងៗដូចជាយើងអាចបុកលុយហ្គេមអីបានដោយតាមរយៈ Visa card add ចូលក្នុង Apple ID ហ្នឹងតោះកុំឲ្យខាត់ពេលយូរមកមើលទាំងអស់គ្នានេះជាដំបូងអ្នកទាំងអស់គ្នាចូលមកកាន់ទូរស័ព្ទរបស់យើងមកចូល setting មកបន្ទាប់ពីចូល setting ហើយយើងយកពាក្យ Apple ID របស់យើងមកឬក៏ Apple account ហ្នឹងចុចកន្លែងហ្នឹងមកបន្តមកទៀតយើងយកពាក្យថា payment and shipping បន្ទាប់ពីហ្នឹងយើងចុចកន្លែងហ្នឹងមក payment and shipping បន្តមកទៀតយើងជ្រើសរើសពាក្យថា add payment and method នេះនៅក្រោមរូប Visa card ហ្នឹងបន្តមកទៀតកន្លែងនេះយើងជ្រើសរើសពាក្យថា credit and debit card ហ្នឹងយើងយកកន្លែងហ្នឹងមកបន្ទាប់មកយើងវាយ number number ហ្នឹងគឺជាលេខជាលេខរបស់អឺ Visa card របស់យើងណាយើងវាយកន្លែងហ្នឹងមកចាំតិចទៀតខ្ញុំដាក់នៅលើអេក្រង់ថា Visa លេខ Visa card នឹងកន្លែងណាបន្តមកទៀតកន្លែង expire expire ហ្នឹងយើងជ្រើសរើសកន្លែងផុតកំណត់របស់អឺរបស់ Visa card របស់យើងបន្តមកទៀត CVV ហ្នឹងយើងមើលនៅក្រោយ Visa card របស់យើងដូចជាមានលេខ3ខ្ទង់គេ CVV ហ្នឹងយើងដាក់ទៅប៉ុណ្ណឹងមកបន្ទាប់មកយើងចុច done ហើយរួចជាការស្រេច។